លោកលោកស្រីត្រូវតែសេចក្តីជំទីក្រុមជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានជាតិដែលមានជាបន្តបន្តដោយតទៅត្រូវតែសេចក្តីជំទីក្រុមឯកឧត្តមគតិនិទេសកោសលបណ្ឌិតអឹមឈិនលឹមដឹកនាំក្រុមការងារចូលរួមប្រជុំគណៈអចិន្ត្រៃយ៍នៃសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនតាមប្រព័ន្ធវីដេអូ នៅថ្ងៃទី2ខែធ្នូឆ្នាំ2020ម៉ោង8:00នាទីយប់ម៉ោងនៅកម្ពុជានាយកសវិមានរដ្ឋចំការមនឯកឧត្តមគតិនីតិកោសលបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំសមាជិកក្រុមប្រឹក្សាធម្មនុញ្ញនិងថ្នាក់ដឹកនាំព្រមទាំងមន្ត្រីនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាធម្មនុញ្ញ ចូលរួមកិច្ចប្រជុំគណៈចិន្ត្រៃនៃសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនដែលកិច្ចប្រជុំនេះធ្វើឡើងនៅទីក្រុងម៉ុងរ៉េអាលប្រទេសកាណាដាក្នុងកិច្ចប្រជុំតាមវីដេអូខនហ្វឺរិនស៍នេះក្រុមប្រឹក្សាធម្មនុញ្ញបានចែកចេញជាបួនក្រុមដែលក្រុមនីមួយៗមានសមាជិកមិនលើសពី6រូបនិងបានគោរពយ៉ាងម៉ឺងម៉ាត់តាមវិធានការថែរក្សាអនាម័យនិងសុវត្ថិភាពតាមការណែនាំរបស់ក្រសួងសុខាភិបាល កិច្ចប្រជុំបានពិភាក្សាលើរបៀបរៀបចំនួនដប់ទី1ការអនុម័តសេចក្តីព្រៀងរបៀបរៈទី2ការអនុម័តសេចក្តីព្រៀងកំណត់ហេតុកិច្ចប្រជុំគណៈអចិន្ត្រៃយ៍នៅខេត្តសៀមរាបប្រទេសកម្ពុជាកាលពីថ្ងៃទី23និងថ្ងៃទី24ខែតុលាឆ្នាំ2018ទី3ការបូកសរុបលទ្ធផលសកម្មភាពការងារសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូន ទី4ហិរញ្ញវត្ថុរបស់សមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនទី5វេបសាយរបស់សមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនទី6សកម្មភាពរបស់សមាគមក្នុងសម័យកាលកូវីដ-19ទី7ការត្រៀមរៀបចំកិច្ចប្រជុំបន្ទាន់នៃសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនទី8កិច្ចប្រជុំប្រតិបត្តិការជាមួយអង្គការអន្តរជាតិហ្វ្រង់កូហ្វូនីទី9ពិភាក្សាពីកិច្ចព្រមព្រៀងស្តីពីកិច្ចសហប្រតិបត្តិការ របស់សមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនជាមួយនឹងសន្និសីទយុត្តាធិការធម្មនុញ្ញអាហ្វ្រិកនិងទីដប់បញ្ហាផ្សេងៗគូបញ្ជាក់ថាជារៀងរាល់ឆ្នាំសមាគមត្រូវបានរៀបចំកិច្ចប្រជុំគណៈអចិន្ត្រៃយ៍របស់ខ្លួននៅតាមបណ្ដាប្រទេសជាសមាជិកអចិន្ត្រៃយ៍ដោយឡែកសម្រាប់ឆ្នាំ2020នេះដោយបញ្ហាការរីករាលដាលនៃជំងឺ កូវីដ-19សមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនបានសម្រេចធ្វើការប្រជុំតាមរយៈវីដេអូខនហ្វឺរិន ដែលមានការចូលរួមពីគ្រប់សមាជិកភាពទាំងអស់នៃសមាគមសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូននេះដែលទើបតែប្តូរឈ្មោះពី ACCPUS នៅឆ្នាំ 2019 ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 1997 ក្រោមការផ្តួចផ្តើមកំណត់ពីក្រុមប្រឹក្សាធម្មនុញ្ញនៃប្រទេសបារាំងក្រុមប្រឹក្សាធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានក្លាយជាសមាជិកនៃសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូននៅក្នុងឆ្នាំ 1998 បច្ចុប្បន្នសមាគមតុលាការធម្មនុញ្ញហ្វ្រង់កូហ្វូនមានសមាជិកសរុបចំនួន 48 ប្រទេសដែលសុទ្ធសឹងតែជាប្រទេសដែលនិយាយភាសាបារាំងអភិបាលរាជធានីភ្នំពេញបន្តចែកម៉ាស់និងផ្សព្វផ្សាយអំពីវិធានការការពារទប់ស្កាត់ជំងឺ COVID-19 ដល់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញ រាជធានីភ្នំពេញរសៀលថ្ងៃទី2ខែធ្នូឆ្នាំ2020នេះអាយ៉ាដាមឃុងស្រេងអភិបាលរាជធានីភ្នំពេញរួមជាមួយនឹងកងកម្លាំងសមត្ថកិច្ចប៉ូលីសនិងអាជ្ញាធរខណ្ឌទួលគោកនិងខណ្ឌសែនសុខបានធ្វើការចែកម៉ាស់ជូនប្រជាពលរដ្ឋជាអ្នកធ្វើដំណើរខណៈដែលកំពុងធ្វើដំណើរនៅតាមបណ្ដាផ្លូវពីចិត្តមួយទៅមុខនិងពេទ្យលោកសង្ឃក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញម៉ាស់នេះជាអំណាចរបស់សម្តេចអ
ជាការកន្លងមកនេះសម្ដេចបានប្រកាសមកចំនួនពីលានម៉ាស់រួចមកហើយមកដល់រដ្ឋបាលរាជធានីភ្នំពេញហើយត្រូវបានអនុញ្ញាតរាជធានីភ្នំពេញបានធ្វើការចាត់ចែងបន្តឲ្យប្រជាពលរដ្ឋក្រីក្រនៅតាមសហគមន៍មូលដ្ឋានប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវសាធារណៈដើម្បីចូលរួមទប់ស្កាត់នឹងការរីករាលដាលជំងឺកូវីដ-19 ខណៈដែលនេះបាននឹងកំពុងរដ្ឋបាលចូលដល់សហគមន៍ហើយនោះ ជាមួយនឹងការចែកជូនម៉ាស់នេះអាយដាមឃុំស្រីបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមពាក់ម៉ាស់និងអនុវត្តនៅតាមវិធានការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីទប់ស្កាត់នឹងការរីករាលដាលជំងឺកូវីដ-19ទាំងអស់គ្នា មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈមេធាវីចំនួនទី18 ជូនដំណឹងលោកពាកនិងទទួលពាកសំប្រឡងជ្រើសរើសសិស្សមេធាវីចំនួនទី18 មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈមេធាវីមានកិត្តិយសសូមជម្រាបជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាយោងសេចក្តីសម្រេច លេខ607ស.ស.ក.ម.20ចុះថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2020ស្ដីពីការលក់ពាក្យនិងទទួលពាក្យសូមប្រឡងជ្រើសរើសសិស្សមេធាវីចំនួនទី11របស់គណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចជ្រើសរើសសិស្សមេធាវីចំនួនទី11ចំនួន60នាក់លក្ខខណ្ឌជ្រើសរើស 1. ត្រូវមានសញ្ជាតិខ្មែរ 2. ត្រូវមានបរិញ្ញាបត្របច្បាប់ឬសញ្ញាបត្របច្បាប់ដែលមានប្រកាសថាមានតម្លៃសមមូល 3. មិនដែលត្រូវបានផ្តន្ទាទោសជាប់បទមិនឈឹមឬឧក្រិដ្ឋឬផ្តន្ទាទោសជាប់បទវិន័យឬផ្តន្ទាទោសជាប់បទរដ្ឋបាលដូចជាការលុបឈ្មោះចោលការបញ្ឈប់ពីមុខងារការហូតងារអំពីអំពើផ្ទុយនិងកិត្តិយសឬអំពើមិនស្អាតស្អំ 4. មិនត្រូវមានខ្សែធនផ្ទាល់ខ្លួនដែលប្រកាសដោយតុលាការ 5. ត្រូវមានសីលធម៌និងកាយសម្បទាគ្រប់គ្រាន់តម្លៃនៃការលក់ពាក្យនិងដាក់ពាក្យប្រឡងតម្លៃនៃការលក់ពាក្យ សាធារណជនអាចទាញយកទម្រង់ពាក្យសូមប្រឡងចូលរៀនវិជ្ជាជីវៈមេធាវីចំនួនទី18ដែលឥតគិតថ្លៃនៅក្នុងគេហទំព័រ Facebook របស់មជ្ឈមណ្ឌលបណ្ដាវិជ្ជាជីវៈមេធាវីនិងគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដែលឥតគិតថ្លៃក្នុងករណីសាធារណជនមានបំណងមកទទួលយកពាក្យសូមប្រឡងដោយផ្ទាល់នៅមជ្ឈមណ្ឌលបណ្ដាវិជ្ជាជីវៈមេធាវីត្រូវកំណត់ ថ្លៃលក់ពាក្យក្នុងមួយច្បាប់តម្លៃ5000រៀលមជ្ឈមណ្ឌលសូមលើកទឹកចិត្តឲ្យសាធារណជនធ្វើការទាញយកពាក្យសុំនេះនៅក្នុងគេហទំព័រ Facebook ដែលឥតគិតថ្លៃដើម្បីកាត់បន្ថយការធ្វើដំណើរនិងចំណេញពេលវេលាតម្លៃនៃការដាក់ពាក្យបេក្ខជនបេក្ខនារីត្រូវបង់ថ្លៃដាក់ពាក្យសុំប្រឡង ចំនួន50000រៀល អាស្រ័យហេតុនេះប្រសិនបើលោកស្រីអ្នកនាងកញ្ញាមានបំណងប្រឡងចូលរៀនវិជ្ជាជីវៈមេធាវីចំនួនទី18សូមអញ្ជើញមកទិញឬទាញយកពាក្យសុំដោយឥតគិតថ្លៃពីគេហទំព័រ Facebook របស់មជ្ឈមណ្ឌលបណ្ដាវិជ្ជាជីវៈមេធាវីនិងគណៈមេធាវីបេក្ខជនបេក្ខនារីត្រូវមកដាក់ពាក្យដោយផ្ទាល់នៅមជ្ឈមណ្ឌលបណ្ដាវិជ្ជាជីវៈមេធាវីដែលមានទីតាំងនៅអគារគណៈមេធាវីជាន់ទី1កាច់ក្រុងផ្លូវលេខ1620និងផ្លូវលេខ1563សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញចាប់ពីថ្ងៃទី3ខែធ្នូឆ្នាំ2020រហូតដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2021សម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈល